សួស្តីទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំបង្ហាញពីវីដេអូនៃការផាត់ផ្នែកណាដើម្បីអ្នកទាំងអស់គ្នាយល់តកតងទៅនឹងការផាត់ផ្នែកឲ្យកាន់តែច្បាស់ថ្ងៃមុនខ្ញុំបានបង្ហាញវីដេអូមួយហើយថ្ងៃនេះខ្ញុំបង្ហាញមួយទៀតណាអឺដើម្បីឲ្យផាត់ផ្នែកស្អាតនឹងត្រូវប្រើ color ផ្នែកដែលមានជាតិផ្លេកផ្លេក bling bling យើងយកមកផាត់នៅបរិវេណផ្នែកយើងបែបហ្នឹងការហ៊ានផាត់បែបខ្ញុំគឺស្រួលបំផុតសម្រាប់អ្នកដែលអត់ចេះផាត់ណាសម្រាប់អ្នកដែលចេះផាត់គឺយើងផាត់តាមពណ៌មកយើងយកពណ៌ណាដែលងាយស្រួលសម្រាប់យើងណាយើងយកមកផាត់បែបនេះអញ្ញែនិយាយទៅផាត់តាមពណ៌បែបណាគ្រាន់តែចេញមកបាត់ផ្នែកមើលចេញមកឃើញផ្នែកស្អាតបាត់អីឃើញហ្នឹងហើយបិទផ្នែកគឺយើងផាត់បែបហ្នឹងយើងវាផ្នែកឲ្យម៉ត់និយាយទៅឲ្យបាយ color អស់ឃើញហ៎អាចបន្តមកយើងដាក់មកពណ៌ទៀតយើងអាចប្រើជាពណ៌មាសក៏បានពណ៌បៃតងប្រាក់ក៏បានដែរដើម្បីលាបនៅចំណុចគល់ផ្នែកនិងក្រោមចើមណាការផាត់ផ្នែកតាមរបៀបនេះគឺងាយស្រួលលឿនហើយសម្រាប់អ្នកដែលអត់ចេះផាត់ផ្នែកសោះក៏អាចធ្វើបានដែរយើង highlight នឹងគេហៅថា highlight គល់ផ្នែកបន្តិចហើយនឹងក្រោមចើមឃើញទេរួចរាល់ហើយសម្រាប់ពណ៌ផ្នែកគឺខ្ញុំយកប៉ុណ្ណឹងបន្ទាប់មកខ្ញុំចាប់ដើមគូ eyeliner first គូហ្នឹងហើយចាប់ដើមគូអត់ទេ eyeliner first ហ្នឹងហើយយើងចាប់ដើមគូ eyeliner ដើម្បីធ្វើការបិទរោមផ្នែកហើយយក eyeliner first ហ្នឹងហើយបាត់ណែយើងគូអាយឡាយនើឲ្យគៀកទៅនឹងរោមភ្នែកណាគៀកទៅនឹងរោមភ្នែកដើម្បីពេលដែលយើងបិទរោមភ្នែកទៅវាឃើញធម្មជាតិស្អាតគេថាវាអត់ឃើញចំហចំហហ្នឹងវាជាតិចណិចមួយដែរអញ្ចឹងអ្នកទាំងអស់គ្នាគួរតែដឹងបាត់ណែមកហ្នឹងហើយបន្ទាប់មកទៅពេលដែលយើងបើសិនសម្រាប់អ្នកដែលគូអត់ចេះគូអាយឡាយនើយើងមិនបាច់គូចតយទេយល់ទេពួកឯងបើយើងអត់ចេះគូយើងគូកតុយទៅវាអាចអត់ស្អាតអញ្ចឹងយើងគូធម្មបរិមាណដែលថាស្មើនឹងផ្នែកយើងបានហើយហើយបន្ទាប់មកយើងឈានចូលមកដល់ការបិទរោមផ្នែកយើងធ្វើប្រភេទកែណាដែលថាល្អជាប់ល្អតែយើងធ្វើការបិទរោមផ្នែកទៅវាអត់ចាក់ដល់ផ្នែកញៀវណាហើយការបិទរោមផ្នែកក៏មានវិធីសាស្ត្រក្នុងការបិទដែរការបិទរោមផ្នែកគឺយើងឲ្យម៉ូដែលសម្រាប់ផ្នែកចុះទៅក្រោមហ្នឹងហើយកុំផុតពេកហ្នឹងប៉ុណ្ណឹងយើងឲ្យគាត់សម្រាប់ចុះទៅក្រោមតាមបីដល់ពេលដែលគាត់សម្រាប់ចុះក្រោមការបិទរោមផ្នែកហ្នឹងគឺវាអត់មានជាប់ស្អិតជាប់ផ្នែកតែគឺវាស្អិតវាជាប់ក្រោមមកកន្លែងកលក្ខដែលយើងបិទតែប៉ុណ្ណឹងយើងឲ្យគាត់សម្រាប់ចុះក្រោមបែបហ្នឹងបាត់ណែកញ្ញាផ្នែកចេញមកគឺស្អាតបាត់ហើយគាត់ថាយើងធ្វើការផាត់ផ្នែកគ្រាប់បិទរោមផ្នែកប៉ុណ្ណឹងគឺឃើញផ្នែកស្អាតហើយយើងចាប់តាមផាត់ color ផ្នែកណាផាត់ color ផ្នែកដែលយើងផាត់ខាងលើមិនហ្នឹងណាយើងផាត់ខាងក្រោមដែរនេះយើងផាត់ខាងក្រោមដែរដើម្បីឲ្យស៊ីជាមួយនឹងពណ៌ផ្នែកណាយើងផាត់បែបហ្នឹងវាបែបហ្នឹងឃើញទេហើយបន្តមកយើងចាប់តាម highlight ពណ៌ផ្នែកហើយឡើងគល់ផ្នែកគឺយើងយកពណ៌ទឹកប្រាក់ដែលយើងផាត់គល់ផ្នែកខាងលើមិញហ្នឹងណាយើងយកមកផាត់ខាងក្រោមតាមបីឲ្យស៊ីគ្នាចាំមកតោះមកយើងយកអត់ទេទឹកប្រាក់ហ្នឹងហើយខ្ញុំមកលួចផ្នែកឲ្យឃើញកាន់តែច្បាស់ស្អាតគឺជាមួយនឹងទៀនគូផ្នែកពណ៌ប្រាក់យើងគូនៅខាងក្នុងសាច់ផ្នែកដើម្បីឲ្យឃើញផ្នែកកាន់តែលេចធ្លោចំណុចដែលយើងអាចអត់បានមួយទៀតគឺម៉ាស្ការ៉ាគឺខ្ញុំប្រើប្រភេទម៉ាស្ការ៉ាផុនតែមួយទីព្រោះវាមានក្រាស់មើលឡើងលើហ្នឹងហើយវាមានក្រាស់ក្នុងការជួយឲ្យសិតរោមផ្នែកធម្មជាតិនិងរោមផ្នែកបិទឲ្យវាចូលគ្នាស្អាតនេះចិត្តខ្ញុំថ្ងៃហើយខ្ញុំធ្វើការលាបខាងក្រោមឲ្យវាខាងក្រោមបន្តិចព្រោះឲ្យដើម្បីឲ្យស៊ីជាមួយនឹងរោមផ្នែកខាងលើហ្នឹងហើយ
thôi mà đá cái nào ca phát này bởi dương liên hồn này khăn khổng đang phết dưa khuyên tầng ngào đã xây xa tới dương thờ liếp ở khía đồng bay ở xì cho mùi nắng hồn này đại dương bật khăn lơ từ đó nói xong là ca phát này bạn ní nâng này nè chẳng ai tuyệt thiệt bán nhưng ai hiện tại bán cứ nghi xuôi bằng khóc tạm đó hay nhông ở thờ ấy cho bạn hay xong là trang vậy xong là trang phát miên xéo cứ nhông khoản là sân mascara nâng ngày ở xong là trang chứ nhông khoản là sân mascara này nhưng thật mascara vô tạm đồng chứ môi nắng qua mascara qua sốc là tại sao ấy anh trang quạt miên xẹp nhưng trong sách cô ấy cả bán cô khám ai cả bán tại những sách hiện khám ai lưu sốc là nè từ tam hiện trang quạt nhưng cao hiện trang quạt ở sàn máu nhưng sách bạc nắng hình chẳng xâm nạp nhẹ đẹp thay miên phần này bạc nắng tùm rộng phần này bạc nắng cứ dân hiện phát tam nắng tới cứ sát tay mà đồ vậy mình cứ bạc thoa mà chết sát thấy nhẹ đã ở chê cho ngày hai ở chê thơ ở chê phát một mỏng á hiển tới chập chê hay ai xe video nắng chạy tầm lệ đo nhẹ đại quạt trăng hiển đồng học nghiệp bàn thôi nhé nhưng mà mới chặt chất cứ xâm nạp chúng ta nằm nay cứ đi loa hai nhung thơ kè sắp bạc đi nâng ngày cứ xâm nạp nhẹ đại tha sẵn lạnh bạc thoa mà chia tích tích sáng thì nhận ai thơ hiển thuật bàn ở con trai bài bàn.